ចាសសូមគោរពនឹងជម្រាបសួរទៅតាមស្ថានីយជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនព័ត៌មានកំសាន្តអ៊ីនេះរបស់ទូរទស្សន៍ BTV ដែលនឹងខ្ញុំអនាតាំងទៅលើជុំមកជម្រាបជូនតេតងទៅនឹងសិល្បករសិល្បករនីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាងប៊ីលបតដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E ទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតកតងទៅនឹងតារាចម្រៀងស្រីគឺអ្នកនាងស៊ុនស្រីពេជ្រដែលទស្សនិកជនបានស្គាល់ហើយថាអ្នកនាងស៊ុនស្រីពេជ្រគឺជាតារាចម្រៀងដែលមានសម្លេងយ៉ាងពិរោះហើយផ្អែមសន្ទន់តែម្ដងអ្វីដែលកាន់តែពិសេសទៀតនោះគឺគាត់ភាកច្រើនចេញជាបទចម្រៀងបែបមនោសញ្ចេតនាបទបែបកំសត់កំសត់អន្លង់អន្លូចបទពីដើម ហើយនេះពេលថ្មីៗនេះអ្នកនាងសុនស្រីពេជ្របានឲ្យបទសម្ភាសន៍ជាមួយនឹងខ្ញុំអាណាថាក្រុងនឹងចេញនូវបទចម្រៀងបែបញាក់កន្ត្រាអារម្មណ៍ដែលមិនធ្លាប់មានពីមុនមកដែលជាការបង្កើតថ្មីរបស់អ្នកនាងសុនស្រីពេជ្រផងដែរដូច្នេះចង់ដឹងថាតើតារាចម្រៀងរបស់ផលិតកម្មថារូបនេះនិយាយតកតងជាមួយនឹងការងារសិល្បៈយ៉ាងណាខ្លះក៏ដូចជាការរៀបរាប់តកតងទៅនឹងអ្វីដែលប្លែកនឹងថ្មីសម្រាប់នាំមកជម្រាបជូនទស្សនិកជនមានអ្វីខ្លះ
សនសិរីពេជ្រជាតារាចម្រៀងប្រចាំនៅផលិតកម្មថោនចា៎ពេលបច្ចុប្បន្នមានញឹកជាមួយការងារសិល្បៈច្រើនបងអឺមួយរយៈនេះដូចជាអត់ទាន់មានមានញឹកអីទេអូនចា៎ចា៎ហើយបន្ទាប់ពីត្រឡប់ចូលមកក្នុងវិស័យសិល្បៈវិញបងមានអ្វីដែលប្លែកថ្មីសម្រាប់បំពេញអារម្មណ៍ទស្សនិកជនអឺចា៎បន្ទាប់ពីបងផ្អាកការចាថតរយៈពេលមួយឆ្នាំជាងនេះគឺបន្តិចទៀតនេះគឺថាខាងផលិតកម្មថោននឹងរៀបចំបទចម្រៀងថតថ្មីចាមានទាំងរបៀបបទពីដើមក៏មានចាហើយនឹងបទបែបយុវវ័យក៏មានចាសម្រាប់បងចំពោះការងារសិល្បៈនេះគឺសប្តាហ៍ថ្ងៃនេះគឺនិយាយទៅបងផ្អាកមួយរយៈមុនដោយសារតែបងទើបតែសម្រាប់បទហើយចាហើយឥឡូវនឹងគឺចាបទទឹកបើបទខាងបត្រាចាកូនប្រុសចាចាហើយឥឡូវណាមួយកូនទៅមកបាន3ខែអញ្ចឹងបងវារៀងនៅធាត់អញ្ចឹងណាចាអត់អីទេចាសុខភាពល្អទាំងម្ដាយទាំងកូនហើយបន្តិចទៀតគឺថានាងខ្ញុំមានបទចម្រៀងថ្មីមានទាំងបទរបៀបយុវវ័យហើយក៏អាចនឹងតែថាមានអ្វីដែលប្លែកគឺនាងខ្ញុំមានបទរបៀបញាក់ចាអាចហាត់ជាមួយនឹងក្បាច់រាំខ្លះចាសម្រាប់នាងខ្ញុំគឺនាងខ្ញុំសប្បាយចិត្តមែនទែនទោះបីថានាងខ្ញុំឃ្លាតឆ្ងាយពីសិល្បៈចិត្ត2ឆ្នាំចាប៉ុន្តែแฟนៗនាងខ្ញុំនៅតែគាំទ្រហើយជាពិសេសគាត់តែងតែរំលឹកនៅបទចម្រៀងចាស់ចាស់របស់នាងខ្ញុំនៅតាម Facebook ចាហើយនាងខ្ញុំក៏សូមជូនពរចាដល់แฟนក៏ដូចជាពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសចាសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនចាទៅទីចិត្តទីឆ្ងាយសូមឲ្យមានញាតិស្រឡាញ់រាប់អានហើយពិសេសគឺសុខភាពគាត់ល្អតែម្ដងចាហើយសម្រាប់នេះខ្ញុំគឺអត់មានអីច្រើនទេគ្រាន់តែថាសូមឲ្យចាជាពិសេសគឺលោកឪពុកអ្នកម្ដាយចាបន្ថែមការការពារថែរក្សាកូនបត្រាបត្រីរបស់លោកអ្នកកុំឲ្យទៅថាគាត់កើតទៅជំងឺចាគ្រុនឈាមហើយពិសេសហ្នឹងគឺទឹកជំនន់ចាគឺមើលឲ្យបានម៉ត់ចត់មែនទែនហើយសូមជូនពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរចានៅក្នុងប្រទេសកម្ពុជានេះគឺសូមឲ្យចាជៀសផុតពីគ្រោះទឹកជំនន់ផងដែរចាចាជាពិសេសគឺ COVID-19 តែម្ដងចាសូមឲ្យមានសុខភាពល្អទាំងអស់គ្នាចា